មេដឹកនាំបកកណ្ដាលអំណាចលោកហ៊ុនសែនអះអាងថាបើគ្មានថ្ងៃកំណើតរណសេរី2ធ្នូឆ្នាំ1978និងជ័យជំនះ7មករា1979ទីនោះប្រទេសកម្ពុជាក៏គ្មានអ្វីអ្វីដូចថ្ងៃនេះដែរដែលព្រឹត្តិការណ៍នេះគឺជាសច្ចធម៌នៃប្រវត្តិសាស្ត្ររបស់ខ្មែរមេដឹកនាំប្រទេសកម្ពុជាដែលត្រូវបានលើកបន្ទប់ដោយកងទ័ពប្រជាជនវៀតណាមប្រមាណ20000នាក់លោកហ៊ុនសែនបានសរសេរលើទំព័រ Facebook របស់ខ្លួននៅថ្ងៃទី2ខែធ្នូមួយ ឆ្នាំ2021នេះថាក្រោយការអំពាវនាវន িয়োগ របស់រណសេរីទីធ្នូពលរដ្ឋខ្មែរគ្រប់ទិសទីបានក្រោកឈររួបរួមគ្នាជាកម្លាំងមហាសាមគ្គីជាតិដោយបានទទួលការជួយឧបត្ថម្ភយ៉ាងធំធេងពីកងទ័ពស្ម័គ្រចិត្តវៀតណាមនឹងការគ្រប់គ្រងពីមិត្តភក្តិជិតឆ្ងាយលើសកលលោកដើម្បីផ្ដួលរំលំរបបកម្ពុជាប្រជាធិបតេយ្យរហូតដល់ទទួលជ័យជម្នះដល់ត្រចះត្រចង់នៅថ្ងៃទី7ខែមករាឆ្នាំ1979 លោកខនសែនអះអាងថាជ័យជំនះ7មករា1979នៃបកកណ្ដាណំណាចបានបញ្ចប់នៅសម័យកាលដ៏ខ្មៅងងឹតដែលពុំធ្លាប់មាននៅក្នុងប្រវត្តិសាស្ត្រនៃប្រទេសកម្ពុជាហើយបានបើកឡើងនៅសក្តារចថ្មីដែលប្រជាជនខ្មែរបានទទួលមកវិញនៅសិទ្ធសេរីភាពនិងឱកាសដើម្បីស្ដារកសាងមាតុភូមិរបស់ខ្លួនឡើងវិញការលើកឡើងរបស់មេដឹកនាំបកកណ្ដាណំណាចបែបនេះធ្វើឡើងដើម្បីរំលឹកគូករណសេរសាមគ្គីអភិវឌ្ឍមាតុភូមិកម្ពុជា ដែលមានអាយុជាង40ឆ្នាំហើយបើគិតត្រឹមឆ្នាំ2021នេះនៅថ្ងៃទី2ខែធ្នូឆ្នាំ2021នេះគណៈបកកណ្ដាលនាយករបស់លោកហ៊ុនសែនបានប្រ rup ខូប43ឆ្នាំនៃរណសេសាមគ្គីសក្កូនជាតិកម្ពុជាដែលបច្ចុប្បន្នប្រែឈ្មោះទៅជាក្រមពិគ្រ្សាជាតិរណសេសាមគ្គីអភិវឌ្ឍមាតុភូមិកម្ពុជាដែលត្រូវបានបង្កើតឡើងដោយលោកហេងសំរិនលោកជាស៊ីមនិងលោកហ៊ុនសែនកាលពីថ្ងៃទី2ខែធ្នូឆ្នាំ1978ក្រោមការជ្រោមជ្រែងយ៉ាងពេញទំហឹងរបស់កងទ័ពវៀតណាម តាមសាស័យខ្លះរណៈសេរីពីធนูរដ្ឋាការក្រុងហាណូយបង្កើតឡើងដោយយកអតីតខ្មែរយិមិញនិងខ្មែរក្រហមធ្វើជាខែលដឹកនាំដោយលោកប៉ែនសវណ្ណ ಮಂತ್ರಿ ជាន់ខ្ពស់ប៉ាក់ប្រឆាំងលោកមីសវណ្ណរាបានប្រាប់សារព័ត៌មានក្នុងកម្ពុជានិងដេលីនៅថ្ងៃនេះថាការលើកឡើងរបស់មេដឹកនាំបកកាន់អំណាចគ្រាន់តែឆ្លោះមិនចាំងអំពីការធ្វើនយោបាយបែបប្រជាពិធផុតប៉ុណ្ណោះព្រោះថាលោកហ៊ុនសែនតែតើអួតអំពីព្រឹត្តិការពីធนู1978ច្រើនណាស់ ពន្តែរឿងរ៉ាវដល់អាក្រក់នៅពីក្រោយព្រឹត្តិការណ៍នេះមេដឹកនាំខ្មែររូបនេះតែងព្យាយាមបិទបាំងពីបរដ្ឋខ្មែរមិនចាស់ប្រទេសរហូតមកហើយអ្នកដែលចេញមុខបកអាក្រក់រឿងនេះក៏ត្រូវមេបកកាន់អំណាចចាប់ខ្លួនផងដែរមន្ត្រីជាន់ខ្ពស់បកប្រឆាំងរូបនេះលឹកឡើងថាបើប្រៀបធៀបព្រឹត្តិការណ៍ពីធ្នូនៅថ្ងៃរំដោះ7មករា នៃគណៈបកកណ្ដំអាជ្ញាជាមួយនឹងព្រឹត្តិការណ៍បញ្ចប់វិបត្តិនយោបាយ23ដុល្លារ1991បង្ហាញថាកិច្ចប្រជុំព្រៀងសន្តិភាពទីក្រុងប៉ារីសគឺជាព្រឹត្តិការណ៍ពិតប្រាកដសម្រាប់ខ្មែរនិងប្រទេសជាតិនមូលត្បិតបើគ្មាន23ដុល្លារ1991ទេនោះប្រទេសកម្ពុជាក៏មិនអាចបញ្ឈប់សង្គ្រាមជាលុះប្រទេសក្នុងរបស់ខ្លួនបានដែរលោកមីសវណ្ណរាបញ្ជាក់ថាព្រឹត្តិការណ៍ពីធ្នូនៅថ្ងៃរំដោះ7មករាគ្រាន់តែជាព្រឹត្តិការណ៍សំគ្រោះបន្លំភ្នែកពលរដ្ឋខ្មែរប៉ុណ្ណោះ ព្រោះព្រឹត្តិការណ៍នេះគឺជាផែនការដ៏ធំរបស់រដ្ឋាភិបាលវៀតណាមក្នុងបំណងឈ្លានពានទឹកដីខ្មែរដោយប្រើក្នុងបំណងឈ្លានពានទឹកដីកម្ពុជាដោយប្រើប្រាស់គណៈបកប្រជាជនកម្ពុជាពីមុនជាបកប្រជាជនបដិវត្តកម្ពុជាដែលមានមេដឹកនាំលោកហ៊ុនសែនជាដើមដើម្បីជួយសម្រួលគ្រប់បែបយ៉ាងក្នុងការសម្្រេចផែនការឈ្លានពានរបស់ពួកគេជារៀងរាល់ឆ្នាំគណៈកម្មការអំណាចតែងតែប្ររំទិវីដង្គុនថ្ងៃទី2ខែធ្នូ1900នៅថ្ងៃទី7មករា ហើយកាលពីឆ្នាំ2013សមាជិករដ្ឋសភាខាងគណៈបកការអំណាចក៏ធ្លាប់បានអនុម័តច្បាប់ថ្មីមួយផងដែរដើម្បីផ្ដំទិទុះអ្នកណាលដែលមិនទទួលស្គាល់អ ுக ្រឹតកម្មក្នុងរបបកម្ពុជាប្រជាធិបតេយ្យឬខ្មែរក្រហមក្នុងអំឡុងទសវត្ស1970នោះ